ជាសហការឧបត្ថម្ភដោយអសុទ្ធគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ជាផលិតផលជាតិដែលផលិតនៅកម្ពុជាមុនគេបង្អស់ហើយបម្រើលោកអ្នកចិត្តហកសិតឆ្នាំមកហើយគីណាល់ហ្វុងបំបត្តិការឈឺចុកចាប់ដោយកន្ត្រាក់ដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូន សាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបាក់វិសនាកាលឆ្នាំសិក្សាថ្មី2017-2018ចូលរៀនថ្ងៃទី17ខែតុលាឆ្នាំ2017សិនវិញយូលីងកាហ្វេដែលម៉ាស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 0-8-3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 -
CUS និងម៉ាស៊ីនទឹកក្តៅម៉ាកឌីនណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ជំរាបសួរលោកលោកស្រីអ្នកជំនាញខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយសារពិសីតំណាងរាជបព្វប្រឆាំងធ្វើបេកាប្រជុំសភាដើម្បីសម្ដែងករណីលោកកឹមសុខានៅថ្ងៃច័ន្ទនេះលទ្ធផលប្រឡងបាក់ឌុបបេក្ខជន 61ដំណាងរាជគណៈបក្សសង្គ្រោះជាតិនិងមិនចូលកិច្ចប្រជុំវិសាមញ្ញរបស់រដ្ឋសភាជាតិនៅថ្ងៃច័ន្ទនេះទីជាកិច្ចប្រជុំដែលមានរបៀបវារៈសំខាន់គឺពិភាក្សាសម្ដេចលើករណីលោកកឹមសុខាដែលត្រូវបានតុលាការចាប់ប្រកាន់និងឃុំខ្លួនពីបទក្បត់ជាតិជំនួយការចូលរួមប្រជុំសភាតំណាងរាស្ត្រនិងសមាជិកប្រសភារបស់គណៈបក្សប្រឆាំងនិងទៅមន្ទីរអប់រំកែប្រែត្រពាំងភ្លុងក្នុងខេត្តត្បូងឃ្មុំដើម្បីរងចាំសួរសុខទុក្ខលោកក
ลูกกำศขาประทียนปนธนิกีตรบแปลงพลงหนึ่งอันยญาตอัยกรมเนตดำนางรีบานสู้ซกตุกลูกกำศขาบตุใบจิมุนิจากรำเสืบสัวบานปะได้ซาสำนารบบดำนางรีบปะประชังรุดมาดองเตหายกระดอยประตามลูกสนชัยจุมนูอัยกาโจร่วมประชุมสัพเพียลูกสนชัยบานบัดบัญจับเฮยดาวจลากาบานสำหรับจับประกันหนึ่งคุมคลุ้นมันดาอาซันจิเพลกาโดยชนะกรมเนตดำนางรีบคณะปะสังครูเชียสังคมทาประเทียนปนธนิกีตรบแปลงพลงหนึ่งอันยญาตอัยกรมเนตดำนางรีบานสู้ซกตุกประเทียนคณะปะประชังได้กำปงตายจับคุมสมจุมเ
ស្នងការនគរបាលខេត្តត្បូងឃ្មុំនៅល្ងាចមិញនេះបានសម្រេចបញ្ជូនសមត្ថកិច្ចចម្រុះបន្ថែមទៀតនិងមានការដាក់កម្លាំងទាហានសរុបចិត្ត300នាក់ដើម្បីការពារសុវត្ថិភាពនៅមណ្ឌលម៉ូ3ឬប៉ុនតនីកាត្រពាំងផ្លុងជាមណ្ឌលឃុំខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិ ចំណែកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិនៅជំនាញនេះតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនបានបន្តថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការប្រព្រឹត្តកងកម្លាំងប្រដាប់អាវុធចូលទៅចាប់ខ្នោះចាប់វាយខ្នោះលោកកឹមសុខាដោយចាត់ទុកថាជាការរំលោភអភ័យឯកសិទ្ធិសាភីសេចក្តីថ្លែងការណ៍របស់បានបន្តថាលោកកឹមសុខានៅតែជាប្រធានគណៈបក្សសង្គ្រោះជាតិបើទោះបីជាត្រូវឃុំខ្លួនយ៉ាងណាក៏ដោយ លទ្ធផលនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅក្នុងឆ្នាំសិក្សាពី2017នេះគឺបេក្ខជនចំនួន66,783នាក់បានប្រឡងជាប់ស្មើនឹង60%កណ្ដាលសញ្ញាបត្រ84%ដោយនៅក្នុងនោះសិស្សជាប់នីតិ A មានការកើនឡើងរហូតដល់424នាក់អេងគឹមហុងរីកា ក្នុងចំណោមបេក្ខជនទទួលបាននីតិ A 494នាក់គឺនៅភ្នំពេញមានចំនួនច្រើនជាងគេរហូតដល់ទៅ194នាក់បន្ទាប់មកខេត្ត សៀមរាប 45នាក់ចំណែកខេត្ត កណ្ដាល 26នាក់បាត់ដំបង 31នាក់កំពតនិងកំពង់ចាមមានចំនួន21នាក់ ប្រៀបធៀបការពីឆ្នាំទៅសិស្សទទួលបាននីតិ A នៅឆ្នាំនេះមានការកើនឡើងដល់9នាក់ក្រៅពីសិស្សទទួលបាននីតិ A មានចំនួន494នាក់ហើយនោះនីតិ B មានចំនួន2424នាក់4,632នាក់46,587នាក់គូបញ្ជាក់ថាបេក្ខជនប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅឆ្នាំនេះមានការកើនឡើងជាងឆ្នាំ2016ដែលមានបេក្ខជនប្រឡងជាប់សរុប66,634នាក់ស្មើនឹង 63%ក្នុងចំណោមបេក្ខជនមានវត្តមានប្រឡង9,964នាក់ក្នុងនោះបេក្ខជនប្រឡងជាប់ថ្នាក់វិទ្យាសាស្ត្រមានចំនួន 34,439នាក់រីឯបេក្ខជនប្រឡងជាប់កាលពីឆ្នាំ2016មានចំនួន55,753នាក់ស្មើនឹង62%ក្នុងចំណោមបេក្ខជនប្រឡងជិត90,000នាក់ ដែលថ្ងៃទី10កញ្ញានេះដែរក្រសួងអប់រំក៏បានបង្ហាញថាមានបេក្ខជន28នាក់ផ្សេងទៀតត្រូវបានធ្លាក់ដោយស្វ័យប្រវត្តិក្រោយកើតមានករណីប្រឡងចំនួនប្តូរលេខតុកលួចចម្លងប្រើប្រាស់ទូរស័ព្ទដៃយកសំណើឯកសារម៉ាស៊ីនគិតលេខចូលក្នុងបន្ទប់ប្រឡងចំណែកបុគ្គលិកអប់រំដែលបានប្រព្រឹត្តខុសឆ្គងក្នុងដំណើរការប្រឡងក៏ទទួលបានទណ្ឌកម្មខាងវិន័យដែររួមមានការស្តីបន្ទោសផ្ទាល់មាត់ស្តីបន្ទោសជាលីលាអសស្តីបន្ទោសជាទម្
ដែលបានបញ្ចប់ការសិក្សាបន្តពីថ្នាក់មូលដ្ឋានដល់ថ្នាក់មជ្ឈិមនិងផ្អាកលែងឲ្យចូលរួមដំណើរការប្រឡង នៅថ្ងៃទី11កញ្ញានេះក្រសួងអប់រំយុវជននិងកីឡានឹងបន្តប្រកាសលទ្ធផលនៅតាមបណ្ដាខេត្តនានាទាំងអស់ការប្រកាសលទ្ធផលនេះធ្វើឡើងនៅតាមមណ្ឌលប្រឡងនីមួយៗនិងនៅលើបណ្ដាញសង្គម បន្ទាប់ពីបិទកាសែតបណ្ដាល់មួយសប្ដាហ៍ផងចាងវ៉ាងកាសែតដឹកខេមបូឌីដេលីកាលពីមិនសមិញបានសរសេរលិខិតមួយជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសូមឲ្យជួយដោះស្រាយបញ្ហាពន្ធដារដែលកាសែតខ្មែរអង់គ្លេសមួយនេះបានជំពាក់ដល់ជាង 6 លានដុល្លារអាមេរិកប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានអះអាងថាបញ្ហាសុំលើកលែងការបង់ពន្ធដារកាសែតនេះដែលបានជំពាក់រត់នោះមិនអាចទទួលយកបាននោះទេវ៉ាន់សុគន្ធារីកា នៅក្នុងលិខិតកំរាស់ពីទំព័ររបស់ខ្លួនលោកស្រីឌីបូរ៉ាគ្រីស្តស្ទៀលដែលជាម្ចាស់កាសែតដឹកខេមបូឌីដេលីគឺមិនជាប់ពាក់ព័ន្ធនឹងរឿងនយោបាយនោះទេក៏ប៉ុន្តែវាគ្រាន់តែការឡើងចៃដន្យក្នុងពេលដំណើរគ្នានៃការបិទអង្គការអាមេរិកអេនឌីអាយតែប៉ុណ្ណោះលើសពីនេះទៅទៀតលោកស្រីក៏បានសម្ដែងនៅការសោកស្ដាយដែលមានការថាធិប្បាយជាច្រើនដែលបានទាញការបិទកាសែតដឹកខេមបូឌីដេលីភ្ជាប់ទៅនឹងរឿងនយោបាយហើយថែមទាំ
ីភាពសារពើព័ត៌មាននៅកម្ពុជាមិនអាក្រក់ដោយការលើកឡើងនោះទេ
ជាមួយនឹងការបង្ហាញចំហដល់ទុនភ្លន់បែបនេះលោកស្រីឌីបូរ៉ាគ្រីសស្ទីលក៏បានស្នើសុំឲ្យសង្គមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិតជាអាចដោះស្រាយបញ្ហារវាងកាសែតលោកខេមបូឌៀដេលីជាមួយនឹងអគ្គនាយកដ្ឋានពន្ធដារដើម្បីឲ្យកាសែតនេះអាចដំណើរការឡើងវិញបាទតាមលោកស្រីចាងវ៉ាងដដែលការដំណើរការឡើងវិញនេះអាចនឹងឲ្យជនជាតិខ្មែរចំនួន 45នាក់មានការងារធ្វើឡើងវិញនិងបុគ្គលិកអង្គការ World Assistance for Cambodia and Japan Relief for Cambodia ច
ដែលបានបង្ហាញថាលោកអាចចង់រួចខ្លួនមកធ្វើក្រដាស់មួយសន្លឹកបែបនេះបាននោះទេ កាសែតដឹកខេមបូឌីដេលីបានបញ្ជាការពីថ្ងៃទី4កញ្ញាដែលជាថ្ងៃផុតអសនបានដែលអគ្គនាយកដ្ឋានពុនដាកំណត់ឲ្យកាសែតនេះបងពុនចំនួន6ក្បៀប4លានដុល្លារអាមេរិកបើទោះបីជាបានបិទទ្វារក៏ពិតមែនក៏ប៉ុន្តែនៅថ្ងៃទី6កញ្ញាអគ្គនាយកដ្ឋានពុនដាក៏បានដាក់ពាក្យបណ្ដឹងថ្នាក់ដឹកនាំនៃកាសែតនេះចំនួន3រូបគឺលោកស្រីឌីបូរ៉ាគ្រីស្តីលលោកដូឡាអេរីស្តីលនិងលោកបេណាត់គ្រីសើពីបតគីចវេសពុននិងការប្រព្រឹត្ត អំពើរះសាដល់ការអនុវត្តបទបញ្ញត្តិស្តីពីពន្ធដារមួយថ្ងៃក្រោយមកពលគឺនៅថ្ងៃទី7កញ្ញាលោកបេណាត់គ្រីសើអតីតចាងវ៉ាងកាសែតដឹកខេមបូឌីដេលីនិងជាឪពុករបស់លោកស្រីឌីបូរ៉ាគ្រីសស្ទីលបានសរសេរលិខិតមួយច្បាប់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយបានសូមទទួលខុសត្រូវទាំងស្រុងលើកាសែតដឹកខេមបូឌីដេលីពីឆ្នាំ1987ដល់ខែមីនាឆ្នាំ2017គឺជាចន្លោះពេលដែលលោកនៅកាន់កាប់កាសែតដឹកខេមបូឌីដេលីមុនកូន
បានប្រាប់សារព័ត៌មាននៅក្នុងស្រុកថារឿងនីតិបុគ្គលគឺជារឿងនីតិបុគ្គលមិនអាចជាតែមាននរណាមកសុំទទួលខុសត្រូវនោះទេលោកថារឿងជំពាក់ពន្ធរបស់រដ្ឋត្រូវតែសងជាដាច់ខាតលោកកងវិបុលក៏បានបញ្ជាក់ទៀតថាសំណុំរឿងនេះស្ថិតក្នុងដៃតុលាការហើយដូច្នេះទុកឲ្យតុលាការចាត់ការទៅតាមផ្លូវច្បាប់ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅដឹកនាំគណៈបដិភូជាន់ខ្ពស់ទៅជួបរំពិធីតាំងពីពណ៌ចិនអាស៊ានលើកទី14ពេលថ្ងៃទី11ដល់ថ្ងៃទី13ខែកញ្ញានៅក្នុងពិធីជួបសម្ដេចសម្ដេចជាមួយកម្មករនយោបាយជិតៗ4000នាក់កាលពីម្សិលមិញនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងថាគ្រោងនឹងជួបជាមួយមេដឹកនាំចិនហើយប្រធានបទធំដែលនឹងត្រូវលើកយកមកពិភាក្សាគ្នានោះគឺការពង្រីកទីផ្សាររបស់ចិនដើម្បីនាំទំនិញពីកម្ពុជាទៅកាន់
ដែលបានជួបសម្ដែងសម្ដាលជាមួយនឹងសហរដ្ឋអាមេរិកនៅប្រទេសកម្ពុជាក្រៅពីជួបថ្នាក់ដឹកនាំជាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានការវិភាគជួបសម្ដែងសម្ដាលជាមួយនឹងសិទ្ធិកម្ពុជាដែលកំពុងសិក្សានៅប្រទេសចិនផងដែរ ការពីមិនសមមិនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តជួបសម្ដែងសម្ដាលជាមួយកម្មករនិងម្ចាស់រោងចក្រនៅមជ្ឈមណ្ឌលកោះពេជ្រទន្ទឹមនឹងនេះខាងសហជីពមើលឃើញថាដំណើរចុះជួបកម្មករញឹកញាប់ពីសំណាក់លោកហ៊ុនសែនជាកាយវិការយកចិត្តទុកដាក់ដោយផ្ទាល់ដោយមិនធ្លាប់មានអេងគឹមហុងរីកា ចំនួនអ្នកធ្ងន់ទឹកនេះរវាងលោកហ៊ុនសែននិងកម្មករនេះធ្វើឡើងជាលើកទី7ហើយនៅមជ្ឈមណ្ឌលកោះពេជ្រក៏ដូចជាដំណើរចតកម្មនំមល់សេដ្ឋកិច្ចពិសេសភ្នំពេញសួនឧស្សាហកម្មវឌ្ឍនាពីនិងសួនឧស្សាហកម្មកាណាឌីយ៉ាក្នុងជំនួបជាមួយកម្មករលោកហ៊ុនសែនតែងបានអំពាវនាវសូមឲ្យកម្មករនិងប្រជាប្រដ្ឋចូលរួមថែរក្សាសន្តិភាពនិងការអភិវឌ្ឍបន្ថែមលើការអំពាវនាវនេះលោកហ៊ុនសែនក៏បានផ្ដល់សេចក្តីសម្រ
ជួនិងបងថ្លៃរបបសន្តិសុខសង្គមមួយរយភាគរយជំនួសកម្មករកម្មការនីជាមួយគ្នានេះកម្មករកម្មការនីក្នុងវិស័យកាត់ដេរកម្មករសំណងនិងសន្តិការគឺជាដើមគឺទទួលបានការពិនិត្យព្យាបាលជំងឺនៅមន្ទីរពេទ្យរដ្ឋដោយឥតគិតថ្លៃតាមរយៈមូលនិធិសមធម៌ចំណែកស្ត្រីមានផ្ទៃពោះក្រោយសម្រាលកូនគឺទទួលបានការឈប់សម្រាកបីខែនិងទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលតែ សម្រាប់បានកូនភ្លួទទួលបានប្រាក់80,000រៀលនិងសម្រាប់កូនភ្លួបីគឺទទួលបាន1,020,000រៀលរួមនឹងការឧបត្ថម្ភប្រាក់ផ្ទាល់ខ្លួនបន្ថែមទៀតពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែមពីលើនេះកម្មករកម្មការនីនៅទូទាំងប្រទេសនឹងទទួលបានសេវាជីឡានក្រុងសាធារណៈដោយមិនគិតថ្លៃរយៈពេល2ឆ្នាំក៏មានដែរការផ្តល់ប្រាក់សោធននិវត្តន៍ដែលនឹងទទួលបានចំនួន80%នៃប្រាក់ខែដែលខ្លួនធ្លាប់ទទួលបាននៅពេលធ្វើការតាមរយៈការផ្តល់ជូននេ
ประสิทธิภาพในการอนุวัตคลายมันโดยการสัญญามันโดยการสัญญาประธานในจีเปเบเลมุ่ยเกี่ยนกับบอชนาจิตในชนามกราวีนี่บัตรตามหลักอัดทนประธานสหพันธ์สหจีประเทศทัพไต่กรรมกรกระเดกัมพูชีหลักบันทามท้าประมุขรัฐบาลกู้ตายเงียบหมกจูบกรรมกรได้รองครัวนั่งสหจีไอเกรกบันทามติดดำเนินตัวบานปอดดำเนินการแต่เช้าโซมิจัดจุนทางกัมพูชีมีรุ่งจากกัดแดนนั่งสหเกรียบเซนติดคือมีจำนวน มวยเมินมวยป้อนมวยร้อยหกสิบแปดใบกันไหลดาบานดอกางเงี้ยจุนดอกปัวกัมพูชีประมาณเทียมมวยเลียนเนี่ย ยังทรงเงียบมองจุดเด็ดจุนปีปอดเมนอันตรายเชียดดันยามปีวิบัติจนเชียดโดยเหยียดทั้งไงติดดับกันยาโพลิโรซีบานขอดคลุนปัตตะกอเชียงมุรเนียได้จุบจุมขึ้นในขนมติกรงแซนแพตเตสเบิร์กดำใบตาวาต้นอัมเปิงซาปีแข่งอำนาจภูมิเอเตลเลอร์จนจิตเพียรติกรงเหยียดการสะสายสลัมรุนในขนมประเทศนี้ประเทศจีดายกูตึงอาวุธปีโรซียังสับกายชยาปีติกรงมุสกู ทุกใบมีนกาฮามปรามปิคังอัญญาโทรุสีหนังกาอมพิลในปิคังถนัดดังนอมสหกรมอิสลามกมอัลทูปาตุกรรมประชังกระไดก่อมีมนุประมาณปีโรยเนบานตะจูบจุมเนียนในลือตีเดียนมกแหวงจอมกันดากรงสังเปเซสบุกที่อาตัยสะเรจเทนีในจักรภพรุสีผู้กินุตระบานปุริครอดคลุนต่อตะเคียงมวยโรยเนฮาปิคนงจำนอมเนตนุมีมันเนบานสไรอภูเนกาไซลือ ให้ดึงไม่ได้บานจิตผู้ในการศาสนาอิสลามมีตุกยินได้ให้ดึงไม่ได้ก่อกิจผู้ยืมมวยสัปดาห์มุนกุดในปีมกสถานตุภูมิเอกนองรถเทนิมอสกูมีประเทศปอร์ตุสีได้การศาสนาอิสลามเชียงมวยปอนเนบานเพื่อมีติ่งได้ขมิ้นสิทธิ์ได้อนุญาตรับบัสลากรงโดยทัดกรองในคลอมมือย่างดัดดอกปีคางโพลิสลูกในไทยมันตัวหมกเป็นมีมนุษย์รบสับเนะไปชุบจุ่มขณีจิตไม่เนื้อตีนุก ปลิกกอจับผู้กีออกดอกปนปีเนี่ยได้สตรีมดามกำนัดโมปีดอมบอลพนุมโกกาคางเฉิงเชียดอมบอลได้ประจิจุนเจตุเตอร์การศาสนาอิสลามไงชันนุเองขนงกรงกรูสนี่รถที่นีซาเทนรถเชชนีมีนปัตตโกรบปนเนี่ยบานน้อมขึ้นสำแดงการช่วยชูชาจมพูจูบิสนาจนเชียดโรฮิงญาเติมตามเสกได้อมปีนือรบมีดังนอมตึกใดนี้ ลูรัมซานกาเดโรได้ชี้สัญญาในการไฟกรมดันต่อกำรอมิ้นจีมวยหนึ่งกูจมโฮเพลกาบอกว่ามีนกำลังลูในไทยอังกฤษลูโปรตีนในสปดายเวลาดิมีปูตินได้สลายจุดตัวหนึ่งการปราอมเปือหังซานากอดอยบานอมปิลนีรับอำนาจภูมิเอากระดับสันนักการขนมได้กลุ่นเตอร์กดบานจีรันเจ้าการิคุนไซนาปีค้างลูกาเดโรแต่งโยธาบุกโกนากอดอยสุดแต่มีนเซตบนเชงมาเตปตัวกลุ่น รัสเซียได้กู้ระบบภูมิเหนือให้ประเทศจีนปีขนมชนะมุ่นบานโจกเกตโปรมปีและยังปีซาปฏิบัติการวิสัยอยู่ที่ได้ประเมินลู่ยุนห้องจำบังนึ่งประปอนกับเรื่องธรรมะรัสเซียเอาเตอร์ภูมิเหนือ จำนายกรมประดับประพบตอบไปโดยเหงียนในแถบตัดบานปลอกกาจีไอกระตาวเพื่อกี้บอดจบบานในระดับขินดับใบบักเพื่ออาจุมลมฤทธิ์ทอดดาวประจิจนโดยเหงียนรอบเมืองเนี่ยได้กำปองรถเกจิ้งปีอำเภอหงษ์ซาตั้งปีจงไข่สีหาตามองการสหประชาชาติเกตระกาชิบันต้อนทาวิกาจุมลุยประมาณ75ปีเลียนดอลลาร์สำหรับดาวจุมโรคนังอาหารดาวจนเจโดยเหงียนได้มีจำนวน7ใบสันเนี่ยดาวกำปองรถเพื่อคลุ้นเตอร์การตัดได้บองคลาดเด ไงจันดับมวยกันยาชนะปีปอนดับปรำปีนี้ประสันบาไตตะเมดังนอมรายการฟิลิปปินส์ก็ลูกแฟดินางมาโกนเมียนจีวัดนูหลอกตราประรบคู่มวยชนะในแถบตะมิสมิงประเทศในตะไบฟิลิปปินส์ดูจากเตะบานบันตอลุลมก้าลุกมาโกจีเวดาบราชีลูกดูจากเตะบานอันยานอเมียนไงชกสมระดับมวยกันยานนี้ในแถบอิลโกนอกเตะดัสทันนครดับบอนดับบาไตตะเมดังนอมมาโกยึดดับปรุมซืนสลินา ตั้งปีหลังการอำนาจมุกลูกดีจากเต้นในแต่บางไฮโมเตนาทีฟได้ฟิลิปปินส์คลอฟสัตกรองการดักนอมระบบโลกแฟร์ดินองมาโกสโลกมาโกสตระบันเกสควอลทาจิมีดักนอมปัจจัยได้บันดาใจฉบับอัญญาสักขนมประเทศโลกตระบันประชิจุนปรุรลุ่มในชนะมุปอมประบุโรยแปดสัปปรมวยโลกมาโกสโรงกาจับประกันปีบัตรปุรุลุยบองไวลุยจิตดับปอนเลนดอลลาร์นังบอมปินสัตมนุทเวอร์อัปเรจิจุนรอปอนเนสลับโรงเทโรนกามรุกกระชอปุนตเนกีขมิสมาจากนามเนคโนงกรมโลกมาโก ตุลตุตีได้ไล่โลมาโกสบานเทคลุ่นกิจเจนปีกาบาบาวขนมประเทศเจนจะรู้ในอเมริกาเมื่อกรมกรุซาในชนะมปอมประบุโดยแปดสัปปรมวยให้โลกบันทึกมรณะเพียบชนะมปอมประบุโดยแปดสัปปรมวยโลกแฟร์ดินอมาโกสโรงกาจะประกันทาบอมเปียนสัตมนุยังนากระดาวโจกอบประเทศนิทับได้ฟิลิปปินส์ดูจากตีในแต่การเชิงโลมาโกสให้การปิดไฮเวจิกาชนะมนี้แทนจังบานอนุญาตเอาเป็นโจซับโลมาโกสในตีกันไล่เป็นโจซับเวระบรอชิตฟิลิปปินส์ติดพองทั้งไงประหอกลองเต๋อ
Lục đi chặt tế bàn ăn nhạt ao bởi chí chút nơi đồng bọn Ilikos nọc tế, chiếc đồng bọn rộp bọn mê đợt nôn mạc cốt, bàn chốc xâm rạc càng nghĩa ngay đọc môi cả nhà này. Lục đi chặt tế lực lãng thà xâm rạp bởi chí chút nơi tín úc, lục mạc cốt chiếc bởi thiên nít thập bạc đầy thông bòm phót rộp bọn Philippines. Đối chí này rõ là rì côn lục mạc cốt cứ chỉ rương bạc đẹp đà. Xong bệnh chạy đại thà lục đi chặt tế khuôn anh có rộng ca chạp rộng đại thà rùm lục sật vần úc, đòi xa dư tình ý ca bóng cặp cừng nhiên khăn nông sở. Sắp ngày này lục đi chặt tế đã tù nơi tì xong khăn khăn nông ca lực tùy cổ xa rộng bọn ảnh đất mê đất nô mạc cốt, ở miên vô tâm miên khăn nông âm nại này dụ bài. Bạp giang con pro lục đôi đặc tế còn lòng mốc bàn chân chân nọt khăn ông ca đần đàm cây ấy ảnh lục bởi thiên đề thập ở đây. Bọn tài lục đôi đặc tế bàn quam trô con pro rõ bỏ lục mạc cốt khăn ông ca đã bị phát đăng tàu và là tập hồ bọc chân nọt. Cô rộng lực thà ca bọc chân nọt đầm nành ảnh lục bởi thiên đề thập ở đây nâng đầm nành bởi thiên đề thập ở đây thơ lãng đạch đền lại bị khí nền ở Philippines. Ngay ở tất xa bọn mình ăn là món cho phát xài bắt sống phía đại thư phương trường mực đồng nguồn Angela Merkel. Khân ông đồng nào xa bị bắt của đời kháng chương lục xây Merkel trong khuyên ca cho cha cả tụt mũi, đã dô cùng rưu tam kịch bọn bình nữ kìa ở Iran. Bọn tài bà ràng vĩnh, miên chùm hô tờ rộng ảm rịnh nâng chùm bọn đã chăng bổng rắn toàn là cảm bằng thêm xâm biết lực rộng chung giang. Cả bị thay xa của đời kháng chương bán tìm tì ở bà ràng thư cùng rưu bên chốt cao vị thiên nữ kìa ở bà khuôn. Chỉ cả trả tập tên bà ràng đã bán được lang thang nữ kìa của đời kháng chương cùng riêng bà hốt đã thuy bà rộp. ประสาองค์การสหประชาชาติระบุจุมขณีดับเบิลบอชนาทเลือกสุดในสำนักสารอเมริกันแทมตอนนักกัมเลอร์กุเรคังชิง ประเทศดัมมันโกรุปตาตัวโยโกตาจนอันตาประเวตตามการบัญชัยในครองจำนำประเทศสมาชิกอารมณ์อาจนั่งประชมตัวอาจนั่งอาจประชมมันตัวโยกจุ่มด้วยปีสาพิบอารมณ์ในประตามการประกาศระบาดโรคเซนในยุโรปมันเตรียมอารมณ์อังกฤษและเมกเกลการปิดทางตัดมันสมัยในครองเปิดดาวรบกำปองประชมในวิบัติจนอันตาประเวตดัดคนท้อมันถล่มมิ้นอารมณ์จีประเทศอารมณ์นอมมกเกดตัวโยกจุ่มผีครุ่นครองจำนวนดัชนันได้ในครองผีชานจีจนจีผีครุ่นซีรี Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bạch Đầm Bóng Krong Prasianu Nâng Cầm Phong Chám 94.5 MHz Lô nè sạp chi tì mê trái chi bằng to tiện ích lô đẹn nhờ bán sạp cao thịt sai đồ bán dưỡng đài khổ nô rộng miến đâm bông khi chi nè tì bật cả các bộ chi bà chăm thay đồ bán giá rớt sát đài lửa lạm phi kỳ nạp bạc sân khu chết mân châu bà chôm rọt bạc thiên nè thay thì đắm môi kỳ nhà nì kỳ ra mốc khi chi nè tì sạp bật cả phi hộp lộ đài bộ linh đài vi tầm mệt bọt ổn trá công ổn phí sạp hi àm rệch ăn ủ mặt cho bạc chi kinh chấp จำจุดอันนั้นดันในยามปีโปรตุเกสนั่งการบัตรวิชูอัฟอันนั่งการจับคลุ้นลูกกำสุขแห่งประเทศกัมพูชีประจำไทย รัฐสภาบ้านสำหรับกำนันจดทั้งไงดับมวยกันแย่จิตทั้งไงประชุมรัฐสภาวิสามัยนิตการติดพรำดับใบสำหรับเลือกสำนวนเรื่องโลกกำสุขแห่ปนตายหลบซนไทยบ้านมันจะจิตทั้งไม่ดองติดแท้สมาชิกสภาเมื่อปีกันหน้าป่าสังกูชิดนั่งมันโจรมประชุมรัฐสภาในลายหลบทางการมันโจรมนี่คือดับใบเรียงการสำหรับรัฐสภาขนมกาบดาวสุดอ่อนเนี่ยโทรมาสมัติตะกิดบรรทอกขอดคลุ้นหนังคมคลุ้นโลกกำสุขแห่ดาวขอดฉบับปนตายการสำหรับดิจิทัลบ้านเนี่ยนำเปี๊ยสภาเมื่อปีกันหน้าป่าประชาช
ស័ព្ទសិទ្ធិភានិងពីនិតវិភាសាលើរបាយការណ៍របស់សមាជិកអំពីការចាប់ខ្លួនលោកកឹមសុខាក្រោយមកសិទ្ធិភានិងសម្ដែងថាតើអញ្ញាធមមានសមាជិកអាចបន្តឃាត់ខ្លួនឃុំខ្លួនចោតប្រកាន់ទៅលើលោកកឹមសុខាទៀតឬក៏ត្រូវទម្លាក់បទចោទលោកសុនឆៃប្រធានក្រុមដំណើររាជគណៈបកសង្គ្រោះជាតិបញ្ជាក់ថាដំណើររាជគណៈបកប្រឆាំងនឹងមិនចូលរួមប្រជុំរដ្ឋសភាវិសាមញ្ញនីតិកាលទី11កញ្ញានេះឡើយលោកបញ្ជាក់ថាតាមមាត្រា80រដ្ឋធម្មនុញ្ញអវត្តមានរបស់ដំណាងរាជគណៈបកសង្គ្រោះជាតិក្នុងកិច្ចប្រជុំនេះសភានឹងមិនអាចសម្រេចឲ្យអាញាធរមានសមត្ថកិច្ចចាត់វិធានការលើលោកកឹមសុខាបានទេយើងបានសម្រេចពីដំណាញ់ណាក្នុងកិច្ចប្រជុំក្រុមសភាគណៈបកសង្គ្រោះជាតិហើយក្រុមសភាយើងបានសម្រេចជាឯកច្ឆន្ទមិនចូលរួមទេមូលហេតុដែលយើងមិនចូលរួមគឺយើងយល់ថាការប្រជុំថ្ងៃច័ន្ទទី11ខែកញ្ញានេះក្នុងការដល់សិទ្ធិដល់អាជ្ញាធរបន្តចាប់ខ្លួននិងឃុំខ្លួនប្រឯកតាមកម្មសិក្ខានេះគឺជាទង្វើខុសច្បាប់គឺជាការបំពានទៅលើអភ័យឯកសិទ្ធិសភា
របស់អ្នកសំណើរះហើយនេះទេវិធីដែលធ្វើនេះគឺមិនស្របទៅតាមកូតានៃមាត្រា80ដល់តែសោះមាត្រា80របស់ធម្មនុញ្ញកម្ពុជាចែងថាសេចក្តីសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាត្រូវដាក់ជូនសម័យប្រជុំរដ្ឋសភាខាងមុខដើម្បីអនុម័តតាមមតិភិជ្ជរាន 2ប្អាប្រសិនបើរដ្ឋសភាបានបញ្ចេញមតិឲ្យផ្អាតាមមតិភិជ្ជរាន3/4នៃចំនួនសមាជិករដ្ឋសភាទាំងមូលផ្ទុយទៅវិញអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡងបញ្ជាក់ថាបើទោះបីជាគ្មានដំណើររៀងមកពីគណៈបកប្រឆាំងក៏សភានៅតែអាចសម្រេចបានដែរដោយលោកថាផ្អែកលើប្រកាស 41នៅក្នុងបទជាតិក្នុងប្រកាសតែ 6ក្នុងករណីដែលក្រុមអភិជនចៃក្នុងបទជាតិក្នុងយើងអនុវត្តប្រកាស 41គឺយើងសម្រេចយកពីតាមពីតាមតែខានពីករណីខណ្ឌ 3 ប្រជុំអានេះគឺដាក់តាមបីនៅនេះណាពិចារណាតែខណ្ឌ 3 ប្រជុំអញ្ចឹងលោកអ្នកសំចៃអានលើច្បាប់អីដែរក្នុងរដ្ឋធម្មនុញ្ញអត់មានចៃពីក្រុម 3/4ផងឬបើអាចបើលោករុងអានលើច្បាប់អីតែថាខុសច្បាប់ហ្នឹងប្រកាស 41ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាចែងថា មតិភិជ្ជរាន្តដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលត្រូវទុកជាបានការវាលែងតែមានការកំណត់ក្នុងច្បាប់ដោយឡែកលោកសំគុណធីមីនាយកប្រតិបត្តិអង្គការ Netflix បានលើកឡើងថាការប្រជុំរបស់សភាថ្ងៃទី11កញ្ញានេះនឹងមិនគ្រប់គ្រងឡើយប្រសិនបើគណៈបកប្រឆាំងមិនចូលរួមបាទខ្ញុំជឿថាវាមានវាសំខាន់ណាស់ដែរឲ្យតឡាកាបញ្ជុំបាទសេនស៊ីវីតបន្តអញ្ចឹងណាបាទខ្លួននឹងបីជាមួយស្បាប់បន្តគណៈបកជំនុំរបស់យើងស្រីគ្រប់គ្នាក៏មានអត្តកម្មមកមួយទេតើតើនឹងបញ្ហានេះលោកមាសនេះអ្នកវិភាគនឹងជាអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមយល់ឃើញថាអ្នកនយោបាយនៅកម្ពុជាតែងតែបកស្រាយច្បាប់យកត្រូវទៅតាមតែសកម្មភាពរបស់ខ្លួន បាទសិនជាប្រទេសនិយាយថាយើងចង់ប្រកាន់យកនីតិរដ្ឋរបស់យើងទៅធ្វើបាយសិនទៅរដ្ឋធម្មនុញ្ញនេះគឺយើងសង្កេតមើលមកហើយយើងមានការប្រំច្រើនដែលថាតែសកម្មភាពខ្លះរបស់អ្នកនយោបាយដែលធ្វើឡើងខាងដូចជាមានសំណោះជាមួយរដ្ឋធម្មនុញ្ញហើយមានការប្របាក់នៅក្នុងទង្វើនេះយើងមានដំណើរកតាណាដែលជួយសម្របសម្រួលដើម្បី ឲ្យចង់ថាតើច្រកណាមួយដែលអ្នកនយោបាយបរិបាកមកខាងហ្នឹងធ្វើឲ្យត្រូវទៅរដ្ឋធម្មនុញ្ញនេះគឺឲ្យអ្នកម្នាក់ហ្នឹងកងខាងខាងវិជាជីវៈបកស្រាយច្បាប់បកស្រាយរដ្ឋធម្មនុញ្ញឲ្យត្រូវទៅទៅលើរបស់ខ្លួនដែលខ្លួនបានធ្វើបាទចាំនេះវាជាបញ្ហាជាខ្លាំងសម្រាប់សង្គមជាតិមួយនេះប្រតិភិដែលទៅជុំបីទៅហ្នឹងប្រតិភិដហើយក៏ជា ប្រព័ន្ធតឡាកាមដែលអាចជួយផ្ដល់នូវជាធរទៅជាដែលមានទំនាស់ឬក៏មានបណ្ឌិតនយោបាយរបស់ខ្ញុំតែសម្រាប់ទៅជួយខ្ញុំមិនមែនគំរូចាំតែក្នុងសម័យនេះគឺសម័យសង្គមយើងក៏ទៅជាអ្នកណាដែលកាន់អំណាចអ្នកណាដែលជាអ្នកអាចមានលទ្ធភាពនិងមានសមត្ថភាពនឹងការបកស្រាយច្បាប់ឲ្យត្រូវទៅនឹងសេរីភាពខ្លួនហើយ ແລະສະພາເຊື່ອເຄື່ອງສະຖານະທີ່ຈະຫາມເນື້ອສິບັດແບບນັ້ນຄືສໍາລັບຊື່ນີ້ເຮົາເຕີ້ຈະອັນນີ້ອີ່ໃດໄຊກະປະສໍາລັບສະຖານະທີ່ເຖືອນໂຕອີ່ອັນນັ້ນຄືປະຈິມັນມີຄະນະປະຊາຊົນກໍສະພາອາຍກະປະນີ້ຂໍຄິດເລີຍຈະຖືເລື່ອງແບບວ່າຈັ່ງນີ້ຄືຄົບຄວຍຂອງ ហើយនៅក្នុងលក្ខខណ្ឌនេះថាប្រព័ន្ធនេះគឺឃើញជាវាថាការជំនួយលទ្ធភាពឲ្យអ្នកដែលមានអំណាចនេះវាព្រៀបទៅលើកតាបៈទៅជាអធិបតេយ្យណាបាទអញ្ចឹងរឿងនេះវាគឺជាមិនមានអីចម្លែកទេយើងចង់ថាថ្ងៃស្អែកនេះអ្វីទៅអនុម័តទៅដោយរដ្ឋទូតទៅជាទីទីក៏មានកតាបៈប្រឆាំងក៏ដោយហើយ
ยึดรองทาต่อสั่งจีเป็นอาสาประชังไปโจดูในขนมไปจีจุนจะเปลี่ยนนั่นคือวันในทาเป็นอาสาประชังนั่งโจดูในขนมการโจในบอกสูงเกินหรือตัดจำพวกโลกสันทายไอ้น้องวิ่งบันจับตกถากการสมรจโรบสเพียดและมันเมียนการโจรวมปีดำเนรีขณะปะสังกรุจิตเตลลกกำศขาอย่างด้วยชนะถาบัสการประชุมแต่มันเมียนมูลฐานฉบับไอ้ที่ใจสมรจหนึ่งมันเมียนในอาจจะแปรปรับอะไรปั้นแต่แนวนอนปีโรสเพียลุกเล่งเป็นหลังชลัยตอบถาอันนี้จะการโยกข้อมันคือฉบับปีอมเป็นใจยังจ้องอมิจฉาอ่อนใจท่านไหนยังจ้องปั้นกระดุมไปอีกคนไหนมันต้องรถสมรู้อมิจฉาดีไอ้เจ้าหน้าหน้าก็อมิจฉาไหนเมียนตาประกาศใช้สมุนไพรรถสมรู้แต่ใจท่าบดลงกันไหนแต่อมิจฉาของรถสมรู้การประชุมในอาการน้ำมัดที่การตัดขาดไปจนสปันกาถึงจังยืมโชว์หรือประกาศใช้สมุนไพรนี้ตามไปยังประชุมเบิร์นจังที่ยังมันประชุมไปไม่ได้ยังอัดประชุมไม่กล้าที่ยังอัดสมรู้กล้าที่ประชุมไปย้อนนั่งตามคือประชุมจมพุ่งลูกเมียนีเป็นยุทธาอันนี้ก็คือยืนเดินน้องรออะไรที่ประชิดระดับอันนั้นยืนคว้าให้คว้าชาโชรูมทางที่ถึงบอกสนับสามทางที่นั้นในขนมรสชาติมันต้องปัจจัยทางทำประชิดที่ตัดเส้นมุ้ยแต่เดี๋ยวเราต้องบอกการลบที่ตัดสายทายมืออาชีพระดับปีบานมุ้ยแต่อาศัยเรื่องเพี้ยบุปผายังการงานแต่เช่นที่การสำรวจอินเดียทุลังเราจะตัดสมุยมีกำหนดจำนวนเงินเอาไว้ในบางใจมูลค่าทำเงินยืมไปเติมใจเรื่องของความเสี่ยงที่สังเกตได้สมควรที่จะทำการคุ้มใจในจำนวนสถาบันที่เสี่ยงที่น้องให้มูลค่าทำเงินมาบุญจะสำคัญเกี่ยวกับเราในตัวให้ลูกสนใจมันต่อท้าลูกจ้องไอ้สพีช่วยอันตรากรมต่อเลนลูกกำศขาไอ้เมียนเสรีเพียบลังวิ่งต้องเอาสพีอารวัตไอ้กรมตรายไปตามรัฐธรรมนูญเขาการจะมีพีไอ้กระสุนสพีในเดียกำลังเรียนนะคือตรายแต่แนวน้อมหรือก็เป็นเกี่ยต่ออันยาโทมิสมาจะใช้เอาต่อเลนไอ้ดำกำศขาไอ้เมียนเสรีเพียบลังปั้นแต่ลูกเล่นเป็นลองบรรจัตหาบทเจ้าโรบอทลูกกำศขาเหมือนไอ้อาดำนาคาอัญญาทอมนิสมาตะกิบันตีเรื่องลูกกำศขาเชื่อบอลระบบบอลยึดสมนักเชื่อการบอลยึดมันก่อคือการจะต้องในคุกจิ้มวิ่งมหาไม่บอลนี่ดำไปตัวรุมลุ่มตัวรุมลุ่มราคาจะมาสลบชะมัดได้ยืนบอลนับตามตัวที่จะได้ใส่ยังเชื่อไปก่อนจิตแทนการบอลวัดคือกลุ่มป้องแต่อันบอลจะสับสายในบางเชื่อเชื่อบอลเมื่อใดจะใส่แต่การได้อันยาทมิสมาร์กจับนั่นคือทางจิกาตรมตรจิกาตรมตรฮะจิกาต้อนเปรียบเลยวัดหรือไม่ลูกกำข้ามบัญชาหรือที่พอตั้งคือหนึ่งตรองในวัดสารเพียบตรอนั่นไงวัดสารเพียบตรอพอตั้งจับได้ไงโดยฉะนั้นมันอ้ายตลอดเลยบางทีมาจำในลูกซ้อมกุนทีมีเลือกลางจมพัวการจับคลุ้นปลอดเทียนกระนาปะประชังรูปนี้อย่างด้วยชนะท่าการจับพวกสารพิษเพียนั่นคือยังเก่งเกตเมื่อทีมวยมีแต่ที่สลาช้าก็พงศ์ตุกาสื่อเกตมันจะอะไรนั่นไอ้จุดมาที่ที่ขึ้นฉากตัวบอลตัดเพียบลูกประมาณตีมือหายสมัยหลอกเลยใช่ไหมได้เพียงและขังมาฉากตัวบอลตัดเพียบลูกโยกเพียงการจับตัวนั่นยังมูลฐานสมบัติไม่บรรลุสมัยหลอกเลยใช่ไหมรีไอลูกนี้นี้บัญชีอมปีตุสนารบโลกจุ่มเบ่งการจับครูนลูกกำศขาอย่างด้วยชนะท่าอันนี้ที่จะยิ่งมือตีกะดังในลูกกำศขานี่ยี่ห้าไปเชื่อมเงินกะดังในแต่มวยแต่ไหลที่คือมีเงินรวมแรงเรื่องปัจจุบันมีเงินรวมแรงเป็นองค์การอันดีอายมีเงินรวมแรงจากปัจจุบันสมบูรณ์ได้ดีไอ้จะนอนนี่ยี่รูปยี่ห้าเชื่อสถานการณ์ยี่ห้ามวยได้ยี่ห้าโดยเชื่อและมันในน้องมีปักทีมเที่ยวมูเจียโตเป็นเนื้อที่พิจารณาไปความสุขในโซนเลยที่มีความเป็นส่วนใหญ่เป็นสัมประมาณเป็นคือการล้างในสมาร์ทในตัวเนาะไทยแต่ยุ่งเรื่องที่ยุทธศาสตร์จะยังมีวายกับการสมบูรณ์ที่ใช่ในแหล่งทางในตาในยุทธศาสตร์แบบที่วายใช่เนาะยังเป็นการเอาไว้ไว้ที่ตัวรูปรักมุ่งจับร้านจับคู่ในการสถานบาดเจ็บในช่วงสถานที่แบบนี้บาดยืนมือทำฟีถัดไปการจับชวนยืนจีรินอยู่ใบหรือจะจีรินใบสับยกดีบาดยืนมือเปียกขาตะเพียใบแช่หรือที่ขาตะเพียใบแช่นี้ตรงไปในเรื่องอยู่ใบเนี่ยครับ
កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូបីយោទិកជាផលិតផលពេទ្យអំនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinwinyu, link cafe đài mà xin pro bát, đài miên tay mùi cốt nơi Campuchia. Tùm nè tùm nương tu sạp lệch xôn đắp pram bay rơi đắp ra mùi, bì rơi mập phai pí, nâng xôn đắp mùi pram bay rơi đắp ra mùi, bì rơi mập phai pí. Kristan Mikro hệ ra nhật thâu LOLC, LOLC, miên bác đá xe va prác cầm cháy, xe va prác bằng nhà xôn xóm, nâng xe va bong rộng lưu chùl. LOLC cầm nợ trích châm ràn. វិទ្យាស្ថានអន្តរជាតិអាមេរិកកាំងAIIបដល់ជូនកម្មវិធីសិក្សាថ្នាក់បរិញ្ញាបត្ររងពិសេសតាមរយៈពេលពីឆ្នាំលោកអ្នកនឹងទទួលបានចំណេះដឹងខ្ពស់និងសមត្ថភាពគ្រប់គ្រាន់សម្រាប់ការងារនិងម៉ាស៊ីនទឹកដៅម៉ារីនណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទស្សនៈព្រឹត្តិការណ៍ពិភពលោក កាលពីសប្តាហ៍មុនសហភាពកុងក្រែអាមេរិកដែលរួមមានសហភាពតំណាងរាស្ត្រនិងប្រសិទ្ធភាពបានយល់ព្រមអនុម័តច្បាប់ពិសេសមួយជាកញ្ចប់នេះជាច្បាប់សម្រាប់ចាត់វិធានការ3សំខាន់ក្នុងនោះរួមមានប្រាក់ជំនួយឧបត្ថម្ភដល់ជនរងគ្រោះដោយសារខ្យល់ព្យុះហាវេការអនុញ្ញាតអរដ្ឋាភិបាលអាមេរិកខ្ចីបំណុលបន្តទៀតនិងការអនុម័តថវិកាជាតិបណ្ដោះអាសន្ន តាមពិតទៅដំបូងឡើយក្រុមគណៈបកសាធារណរដ្ឋរបស់លោកប្រធានត្រៃអាមេរិកហារីរ៉េតបានចង់អនុម័តច្បាប់នេះទេប៉ុន្តែលោកប្រធានត្រៃដូណាល់ត្រាំបានទម្លុះភាពតល់ច្រកដល់បានបោះដៃទៅជួបចរចាជាមួយតំណាងគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងយើងស្ដាប់បទអន្តរាគមន៍របស់បូលីដាវីតដូចតទៅគេអាចចាត់ទុកថានេះជាសព្ទាដ៏អស្ចារ្យប្រកបដោយផ្លែផ្កានិងប្រកបដោយភាពវិជ្ជមានរបស់លោកប្រធានត្រៃដូណាល់ត្រាំហើយនេះក៏អ
ក្រុមប្រទេសភាគច្រើនដែលតំណាងឲ្យគណៈបកសាធារណរដ្ឋនៅសភាតំពីថ្នាក់ក៏ដោយទីបំផុតព្រឹទ្ធសភានិងសភាតំណាងរាស្ត្របានយល់ព្រមអនុម័តច្បាប់ពិសេសមួយកាលពីសប្តាហ៍មុនដំបូងឡើយព្រឹទ្ធសភាបានអនុម័តច្បាប់នេះកាលពីថ្ងៃប្រហ័សទី7ខែកញ្ញាដោយមានសម្លេងគាំទ្រចំនួន80ទៅនឹងសម្លេងប្រឆាំងចំនួន17បន្ទាប់មកនៅថ្ងៃសុក្រពលគឺមួយថ្ងៃក្រោយមកច្បាប់នេះត្រូវបានបញ្ជូនទៅសភាតំណាងរាស្ត្រ ទទួលបានការអនុម័តក្នុងសម្លេងគាំទ្រចំនួន390សូមជម្រាបជូនផងដែរថាការអនុម័តច្បាប់នេះក៏ជាលទ្ធផលនៃការចរចាតាមទិន្នយោបាយផងដែរមុនពេលដែលឲ្យសភាទាំងពីរថ្នាក់ពិនិត្យអនុម័តលោកប្រធានបដិដូណាល់ត្រាំបានទៅចរចាគ្នាជាមួយនឹងតំណាងក្រុមសម្លេងភាគតិចនៅសភាពលគឺគណៈបកប្រជាធិបតេយ្យមូលហេតុដែលលោកប្រធានបដិទៅចរចាជាមួយនឹងគណៈបកប្រឆាំងគឺសារតែនៅក្នុងគណៈបកសាធារណរដ្ឋរបស់គាត់មានចរន្តមួយគឺក្រុមអភិរក្សនិយមជ្រុល ក្រុមនោះបានសម្ដែងការប្រឆាំងនឹងពលរដ្ឋច្បាប់របស់រដ្ឋាភិបាលគេបានចាត់ទុកថាច្បាប់នេះមានលក្ខណៈពិសេសដែលត្រូវបានសភាតំពីថ្នាក់អនុម័តបែបជាកញ្ចប់តែម្ដងតែក្នុងច្បាប់ពិសេសនេះមានអ្វីខ្លះតាមពិតទៅនៅក្នុងច្បាប់នេះមានចែងអំពីវិធានការចំនួន3សំខាន់ៗដែលជាអធិភាពបន្ទាន់របស់រដ្ឋាភិបាលរបស់លោកដូណាល់ត្រាំទី1គឺអនុម័តកញ្ចប់ថវិកាចំនួនបន្ទាន់ដល់ជនរងគ្រោះមិនដែលមកពីខ្យល់ព្យុះសង្ឃរាហាក់វីទ
ដោយហេតុនេះទីបីគឺការផ្តល់ហិរញ្ញវត្ថុបន្តសម្រាប់ដំណើរការរដ្ឋាភិបាលសហព័ន្ធសំណុំរឿងទី1គឺទាក់ទងនឹងថវិកាសង្គ្រោះបន្ទាន់បញ្ចប់រដ្ឋាភិបាលនេះមានទឹកប្រាក់ចំនួន15ក្បៀស20.5លានដុល្លារថវិកានេះនឹងយកទៅជួយរដ្ឋតិចសាស្ត្រដែលត្រូវបានបំផ្លិចបំផ្លាញនិងរងគ្រោះទឹកជំនន់ដោយសារខ្យល់ព្យុះហាក់វីកាលពីប៉ុន្មានសប្តាហ៍មុននេះហើយថវិកានេះនឹងត្រូវបានចែកជា3ផ្នែកធំៗទី1គឺឧបត្ថម្
សូមបញ្ជាក់ថាបញ្ចប់ថាវិការចំនួនជាង15ពាន់លានដុល្លារនេះគាត់ជាទឹកប្រាក់មួយផ្នែកតូចដែលត្រូវបានបញ្ចេញជាបន្តតែប៉ុណ្ណោះបើតាមការប៉ាន់ស្មានរបស់លោក Gage Abbott អភិបាលរដ្ឋទីសាបានដឹងថាទំហំនៃការខូចខាតមានចន្លោះប្រមាណ260ទៅ280ពាន់លានដុល្លារចំណែកសំណុំរឿងទី2គឺទាក់ទងទៅនឹងលទ្ធភាពនៃការខ្ចីបំណុលរបស់រដ្ឋាភិបាលអាមេរិកជាក់ស្ដែងការប្រឆាំងអនុញ្ញាតរដ្ឋាភិបាលអាមេរិកខ្ចីបំណុលមិនត្រូវ
ដែលសភាទាំងពីរថ្នាក់បានអនុម័តការ២ឆ្នាំកន្លងទៅឡើយការពីដើមខែសីហានេះ
លោកស្តីវិនមីឈិនរដ្ឋមន្ត្រីរដ្ឋាភិបាលអាមេរិកអាចធ្វើបានហូតដល់ថ្ងៃទី28ខែកញ្ញានេះរដ្ឋាភិបាលអាមេរិកត្រូវការកម្ចីសាច់លុយស្រស់ស្រស់បន្ថែមទៀតលើកពីកម្រិតពីដើមបំណុលបច្ចុប្បន្នដើម្បីមានលទ្ធភាពអាចបង់រំលោះបំណុលបង់ការប្រាក់បើកប្រាក់ពីវត្តដល់មន្ត្រីរដ្ឋការនៅតាមក្រសួងមន្ទីរនានាលោកប្រាក់សាធារណៈចូលនិវត្តន៍ដល់ប្រាក់ឧបត្ថម្ភដល់កម្មវិធីជំនួយសង្គមនិងគ្រប់គ្រងចំណាយក្
ការបញ្ជាការតំណាងឆែកអនុញ្ញាតឲ្យគ្រីបំណុលផលកំណត់រដ្ឋាភិបាលអាមេរិកអាចប្រឈមនឹងការផ្សាយធនជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនឥឡូវនេះដែលបានឯកភាពគ្នាជាមួយក្រុមគណៈបកប្រជាធិបតេយ្យសភាគុងក្រេបានអនុញ្ញាតឲ្យរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំអាចគ្រីបំណុលបានបន្ថែមទៀតរហូតដល់ថ្ងៃទី8ខែធ្នូការពន្យារពេលបែបនេះគឺជាចេតនាចង់បញ្ជាមិនឲ្យរដ្ឋាភិបាលអាមេរិកកាន់តំណាងការដោយការ
ថាវិការជាតិឆ្នាំ2018បន្តអសន្នមិនត្រូវកឹកចាប់ពីថ្ងៃទី1តុលាខាងមុខនេះរដ្ឋដល់ថ្ងៃទី8ខែធ្នូដូចនេះគេពុំមានក្តីបារម្ភឡើយជុំវិញវិបត្តិបាត់ក្រសួងមន្ទីរយៈតាហេតុណាមួយស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញា ពីម៉ោង6ដល់ម៉ោង7និងពីម៉ោង4កន្លះដល់ម៉ោង5នៅពេលយប់ពីម៉ោង7ដល់ម៉ោង8ស្ដាប់វិទ្យុបរិញ្ញា RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទេសនាសារព័ត៌មានតើអត្តបទកសែតដែលបានបោះពុម្ពផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះយើងស្ដាប់ការអធិប្បាយរបស់យារស័ព្ទដូចតទៅ មានតែកាសែតមួយចំនួនប៉ុណ្ណោះបានចុះផ្សាយនៅព្រឹកថ្ងៃច័ន្ទដើមសប្តាហ៍នេះបេក្ខជនបាននិទេសអេច្រើនខណៈអ្នកប្រឡងជាប់ជាង60៣%នេះជាចំណងជើងរបស់កាសែតភ្នំពេញប៉ុស្តិ៍ចេញផ្សាយនៅទំព័រមុខរបស់ខ្លួននៅព្រឹកនេះកាសែតនេះបានបង្ហាញរូបភាពសិស្សានុសិស្សកំពុងមើលលទ្ធផលសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅមណ្ឌលវិទ្យាល័យព្រះស៊ីសុវត្ថិកាលពីម្សិលមិញផងដែរ បើតាមភ្នំពេញប៉ុស្តិ៍ទោះបីជាមានការប្រកាសលទ្ធផលប្រឡងបាក់ឌុបកាលពីម្សិលមិញនៅតែទីក្រុងភ្នំពេញនិងខេត្តកណ្ដាលក៏ដោយប៉ុន្តែក្រសួងអប់រំបានរំលឹកកម្រិតនៃការប្រឡងជាប់ថាមានជាង 63%ខណៈអ្នកជាប់និទេសអេមានចំនួន4មានត្រឹមតែ4រយប្រាំនាក់ នីតិ D ចំនួន 9123 និងនីតិ E ចំនួន 46657 នាក់រីឯកសែតខ្មែរថាមឯណោះវិញបានដាក់ចំណងជើងស្រដៀងគ្នាដែរថាសិស្ចច្រើនជាប់នីតិ A កាសែតទីផ្សាយជាពីភាសានេះក៏បានបង្ហាញរូបភាពសិស្ស3នាក់កំពុងតែឈរអោបគ្នាក្នុងទឹកមុខរីករាយនិងមានសិស្សានុសិស្សផ្សេងៗកំពុងធ្វើសកម្មភាពនៅពីខាងក្រៅខ្នងផងដែរ ចំណែកគេហទំព័រ Fresh News ក៏បានចុះផ្សាយរឿងនេះដូចគ្នាផងដែរដោយដាក់ចំណងជើងថាលទ្ធផលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបេក្ខជនប្រឡងជាប់ចំនួន 63,668 នាក់ត្រូវជា 63% ក្នុងនោះនីតិ A ចំនួន 424 នាក់ចំណែកគេហទំព័រថ្មីថ្មីឯណោះវិញបានដាក់ចំណងជើងរឿងថាសិស្សជាប់នីតិ A ឆ្នាំនេះមានចំនួន 424 នាក់រីឯឆ្នាំមុនមានចំនួន 405 នាក់ថ្មីៗក៏បានចាប់អារម្មណ៍អំពីរឿងបាក់ឌុបនេះផងដែរប៉ុន្តែមុំខុសគ្នាសិស្សប្រឡងបាក់ឌុបជាង 20 នាក់ត្រូវបានក្រសួងអប់រំសម្រេចឲ្យធ្លាក់ដោយស្វ័យប្រវត្តិនេះជាចំណងជើងមួយទៀតរបស់គេហទំព័រនេះថ្មីៗបានបរិយាយថា សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំចុះថ្ងៃទី10កញ្ញាបានពន្យល់ថាមូលហេតុដែលក្រសួងសម្រេចទម្លាក់បេក្ខជនទាំង28នាក់នេះដោយសារតែពួកគេបានប្រព្រឹត្តកំហុសឆ្គងរួមមានករណីប្រឡងជំនួសប្តូរលេខតុលួចចម្លងប្រើប្រាស់និងយកទូរស័ព្ទដៃយកសំណើឯកសារនិងម៉ាស៊ីនគិតលេខចូលបន្ទប់ប្រឡង ក្រៅពីសេចក្តីរឿងខាងលើកាសែតនានានៅព្រឹកនេះក៏បានចាប់អារម្មណ៍អំពីរឿងរ៉ាវស្ថាបនិកកាសែត The Cambodia Daily ផងដែរកាសែតភ្នំពេញប៉ុស្តិ៍បានដាក់ចំណងជើងរឿងថាស្ថាបនិកកាសែត The Cambodia Daily ផ្ញើលិខិតពីជួននាយករដ្ឋមន្ត្រីកាសែតចេញផ្សាយជាពីរភាសានេះបានបញ្ជាក់ថាស្ថាបនិកនិងចាងវាងរងនៃកាសែត The Cambodia Daily ដែលឥឡូវនេះត្រូវបានបិទបានផ្ញើលិខិតដោយឡែកពីគ្នាទៅនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីចុងសប្តាហ៍ដោយស្នើសុំអន្តរាគមន៍ពីលោកដើម្បីបើកកាសែតនេះឡើងវិញបើតាមភ្នំពេញប៉ុស្តិ៍
ដោយស្ថាបនិកកសែតនេះបានថ្លែងថាលោកនឹងធ្វើដំណើរមកកម្ពុជាដើម្បីទទួលខុសត្រូវលើបញ្ហាពន្ធថែមទាំងបញ្ហាពន្ធរបស់កូនស្រីលោកផងដែរមិនខុសគ្នាប៉ុន្មានទេចំពោះគេហទំព័រថ្មីៗបានដាក់ចំណងជើងរឿងថាម្ចាស់ខេមរៈដេលីសូមអន្តរាគមន៍ពីសម្តេចហ៊ុនសែនថ្មីៗបានបន្តថាតាមរយៈលិខិតចុះថ្ងៃទី9ខែកញ្ញាពីទីក្រុងតូក្យូលោកស្រីឌីបូរ៉ាគ្រីស្តីលបានសរសេរថា ខ្ញុំសង្ឃឹមថាសម្តេចតេជោពិតជាអាចជួយដោះស្រាយបញ្ហារវាងប្រតិបត្តិខេមរៈដេលីជាមួយនឹងអគ្គនាយកដ្ឋានពន្ធដារដើម្បីប្រតិបត្តិខេមរៈដេលីអាចដំណើរការរបស់ខ្លួនឡើងវិញបានចំណែកគេហទំព័រ Fresh News and North វិញបានដាក់ចំណងជើងរឿងនេះថាអតីតម្ចាស់កាសែតខេមរៈដេលីចេញមកសុំទទួលការខុសត្រូវជំនួសកូនស្រីតែអគ្គនាយកពន្ធដារថារឿងនីតិបុគ្គលគ្មាននរណាមកទទួលខុសត្រូវជំនួសទេជំពាក់ពន្ធគឺត្រូវតែសងពន្ធកាសែតនេះបានបញ្ជាក់ថាពាក់ព័ន្ធសុំការទទួលខុសត្រូវបំណុលពន្ធជំនួសនេះអគ្គនាយកពន្ធដារលោកកុងវិបុលបានប្រាប់បណ្ដាញ Fresh News ដោយច្រានចោលការលើកឡើងរបស់លោកបឺណាតគ្រីសឺអតីតម្ចាស់នៃខេមរៈដេលីដែលលោកអះអាងថា រឿងនីតិបុគ្គលគឺជារឿងនីតិបុគ្គលមិនអាចចេះតែមាននរណាសុំមកទទួលខុសត្រូវនោះទេជំពាក់ពន្ធរបស់រដ្ឋគឺត្រូវតែសងជាដាច់ខាតយើងទៅបញ្ចប់នាទីទស្សនៈព័ត៌មានប្រចាំថ្ងៃរបស់យើងជាមួយកាសែតភ្នំពេញប៉ុស្តិ៍ CNOP ចាត់ទុកកិច្ចប្រជុំសភាព្រឹកនេះខុសច្បាប់ខណៈប៉ូលីសយោធារាប់រយនាក់ត្រូវដាក់ពង្រាយនៅគុកត្រពាំងផ្លុងយោងតាមភ្នំពេញប៉ុស្តិ៍គណៈបកប្រឆាំងបានចាត់ទុកកិច្ចប្រជុំវិសាមញ្ញរដ្ឋសភាដែលគ្រងធ្វើឡើងនៅព្រឹកនេះដើម្បីសម្រេចករណីចាប់ខ្លួនលោក កំសុខាថាជាទង្វើខុសច្បាប់ខណៈដែលមានសេចក្តីរាយការណ៍ថាកម្លាំងប៉ូលីសនិងយោធារាប់រយនាក់ត្រូវបានគេដាក់ពង្រាយនៅពន្ធនាគារត្រពាំងភ្លុងក្នុងខេត្តត្បូងឃ្មុំមុនពេលដែលក្រុមតំណាងរាស្ត្រពីគណៈបក្សសង្គ្រោះជាតិក្រុងតែជួបជុំគ្នានៅមុខពន្ធនាគារដើម្បីថ្លែងសារនៅព្រឹកនេះបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmae.ofi.fo ឬជាភាសាបារាំង www.khmer.rfi.fr លោកអ្នកបានស្ដាប់ជាហោហែមកហើយពីប្រតិកម្មគណៈបកនយោបាយសង្គមស៊ីវិលមកតែជាតិអន្តរជាតិជុំវិញការបិទវិសុ FM សម្រាប់ខ្ញុំដែលជាយុវជនម្នាក់នៅពេលដែលមានការបិទវិសុខមួយចំនួនហើយក៏ដូចជាផ្អាកការផ្សាយបន្តពីវិសុខអន្តរជាតិមួយចំនួនជាមួយនឹងវិសុខនៅក្នុងស្រុកហ្នឹងខ្ញុំសម្រាប់ខ្ញុំវិញមានការសោកស្ដាយយ៉ាងខ្លាំងដែលរដ្ឋាភិបាលក៏ធ្វើបែបហ្នឹងពីព្រោះវាធ្វើឲ្យបាត់បង់នៅព័ត៌មានជាច្រើនដែលកន្លងមកខ្ញុំតែងតែតាមដានស្ដាប់វិសុខដូចជាអាស៊ីសេរីVOA ហើយមានវិសុខផ្សេងទៀតដែលនៅក្នុងស្រុកនឹងយើងបានដឹងពីព័ត៌មានពីការវិវត្តនៅក្នុងប្រទេសរបស់យើងមិនថាតែការវិវត្តនៃការអភិវឌ្ឍនៅក្នុងប្រទេសទេប៉ុន្តែពីស្ថានភាពសេដ្ឋកិច្ចស្ថានភាពសង្គមស្ថានភាពនយោបាយផ្សេងៗយើងបានទទួលព័ត៌មានតាមនឹងក្រោយពេលដែលបាត់វិសុខទាំងអស់ហ្នឹងទៅសម្រាប់ខ្ញុំវិញពេលខ្លះខ្ញុំមុននឹងគេខ្ញុំតែងតែស្ដាប់ហើយតទៅអត់បានស្ដាប់វិសុខទាំងអស់ហ្នឹងទៅ ចេះតែមានអារម្មណ៍ថាដូចជាបាត់អីម្យ៉ាងនៅក្នុងជីវិតជាប្រវត្តិមួយចំនួនខ្លះគាត់យល់ដឹងតាមរយៈព័ត៌មានពីបរទេសមកដែរព័ត៌មានក្នុងស្រុកគេនិយាយថាព័ត៌មានអលអកន្លែងណាខ្វះខាតគេអត់និយាយអញ្ចឹងណាបងអញ្ចឹងដល់ពេលបាត់អញ្ចឹងទៅវាបាត់ហ្នឹងទៅបាត់ព័ត៌មានបាត់ព័ត៌មានបាត់តំណែងដែលយើងត្រូវដឹងត្រូវលឺអីពីវាយុទ្ធធនក្នុងសង្គមវាអត់ដឹងហ៎បងកាលមុននេះធ្លាប់មានរឿងអីដែរយើងដឹងដល់ពេ
đây là dương nơi ngã những chè đập phục ni phu nuôi chứng bạn đăng phi lưu bị tịch theo vây vây phát đại dương tập cái ấy là đại dương mình đăng chứng kịp sai mà đăng chứng ấy sự nó về sự là tầm khăn tầm rạp của nhóm của ấy sự nó gọi dễ bị cạp bật
គាត់ផ្ដាល់ពៀងមានពិតពិតហើយគាត់មកកាន់ខាងណាខាងណាអញ្ចឹងណាសម្រាប់ជួបរត់នៅក្នុងប្រទេសហ្នឹងគឺត្រូវការវិជុហ្នឹងណាព្រោះឯងគាត់ចង់ដឹងអាព័ត៌មានហេតុការណ៍ពិតពិតគាត់មិនលាក់បាំងមិនអីមិនកាន់ជាងខាងណាហ្នឹងណាបាទវិជុហ្នឹងជាវិជុដែលជាធិបតីយើងរស់ក្នុងខាងណាបាត់បង់នៅព័ត៌មានសំខាន់សំខាន់ដែលជាពលរដ្ឋដែលថាគាត់ធ្លាប់ស្ដាប់ នៅអ្វីដែលថាធៀបប៉ុតសម្រាប់ការបិទវិជូទាំងអស់នេះខ្ញុំគិតថាមិនតែខ្ញុំជាយុវជនម្នាក់ទេប៉ុន្តែខ្ញុំគិតថាយុវជនផ្សេងទៀតក៏គាត់ចាប់ដើមពិចារណារឿងហ្នឹងដែរហេតុមានមូលហេតុអីគេដែលនៅពីក្រោយហ្នឹងដែលនាំឲ្យមានការបិទវិជូទាំងអស់ហ្នឹងហើយហេតុអីបានជាមិនលើកទឹកចិត្តឲ្យមានការផ្សព្វផ្សាយនិងលើកកម្ពស់ព័ត៌មានដើម្បីយុវជន គាត់បានទទួលបានព័ត៌មានពីស្ថានភាពស្រុកទេសរបស់ខ្លួនឯងអសីសេរីទាំងអស់ហ្នឹងដូចស្ដាប់មកហៀងមានទំនុកចិត្តទៅលើបណ្ដាញសារព័ត៌មានទាំងអស់ហ្នឹងដល់ពេលបាត់ចឹងទៅទោះបីជាមានការផ្សាយព័ត៌មានហ្នឹងបណ្ដាញសង្គម Facebook ហ្នឹងជាដើមមិនតើខ្ញុំអត់សូវមានទំនុកចិត្តសម្រាប់ខ្ញុំវិញនៅពេលដែលមានការបាត់បង់ព័ត៌មានទាំងអស់ហ្នឹងខ្ញុំដូចជាវាជាផ្នែកមួយនៃចំណេះដឹងដែលយើងបានបាត់បង់ទៅហើយ ហើយក៏ធ្វើឲ្យយើងអាចតាមដានអសថានភាពការវិវត្តនៅក្នុងប្រទេសបានដឹងថាតើក្នុងប្រទេសយើងឥឡូវហ្នឹងវាវិវត្តដល់ណាហើយជួនកាលយើងថាមាន Facebook សម្រាប់ការតាមដានក៏ប៉ុន្តែវាចោះពាក់ព័ន្ធទៅជាមួយប្រព័ន្ធអ៊ីនធឺណិតចោះពាក់ព័ន្ធជាមួយអីផ្សេងទៀតដែលក្នុងនាមជាយុវជនជួនកាលខ្ញុំអត់មានពេលគ្រប់គ្រាន់ក្នុងការដែលទៅអាសេសព័ត៌មានទាំងអស់ហ្នឹងឯងប៉ុន្តែបើសិនជាមានវិទ្យុខ្ញុំអានសភុបដាខ្ញុំអាច បើវិសុនឹងហើយអាចស្ដាប់បដានឹងបានអញ្ចឹងហើយវាអាចចំណេញសម្រាប់ខ្ញុំនៅរាល់ព័ត៌មានទាំងអស់តែតែមានវិជ្ជមាននិងអវិជ្ជមានហើយមិនមែនថារាល់វិសុទាំងអស់នឹងគេផ្សព្វផ្សាយតែព័ត៌មានណាដែលជាអវិជ្ជមាននៃសមិទ្ធផលនៃប្រទេសការអភិវឌ្ឍន៍រដ្ឋាភិបាលទាំងហ្នឹងក៏មានផ្សព្វផ្សាយនៅតាមវិសុទាំងអស់ហ្នឹងដែរអញ្ចឹងបើសិនជាវិសុទាំងអស់នឹងបាត់តាំងសមិទ្ធផលតាំងអ្វីដែលនឹងប្រជាពលរដ្ឋរិះគន់ដើម្បីស្ថាបនាបន្តទៀតក៏ត្រូវបានបាត់នៅព័ត៌មានទាំងអស់ហ្នឹងដែរអាស៊ីសេរី VOA ខ្លះក៏គាត់និយាយព័ត៌មានរៀងលំអៀងតិចតិចដែរមិនចេះថាមិនចេះព័ត៌មានខ្លះគឺជាព័ត៌មានដែលគាត់ចាក់ដោតហ្នឹងណាគាត់ចាក់ដោតគាត់ប្រឆេះគាត់ឆេះកំផឹងជាជួនឲ្យខឹងឲ្យចង់ថាឲ្យងើបឈរ ทำไปบ้าเบาอย่างนั้นนะบ่ปัญญามันจะน้อยคนละอได้ความเมียนความสายในขนมเก็บปัดอบรมเชียชวนปัญหาทางท่าเก็บปัดนั่งยมต้มดังมาอยากโหยนี่ตาบ่ยมบ้านสะดับพ่อหมอแสนนุ่งเต้ออดลือไปอดลือเต้กูยมซัวเกสุไอ้นักตั้งกระทรวงความเมียนกิจเจงห้ามควัดนะบ่ยมจิตใจห้ามควัดมาเอาวิสุอสีไร VOA สายในความหมอแสนนุ่งในสถานสังคมเชียดเอาจึงหมกก็ทำนาสังคมเชียดทำปัจจัยไปเถิดตามเมียนการิคน មានការទិទានដើម្បីកែលម្អអញ្ចឹងគណៈសង្គមយើងបច្ចុប្បន្នយើងដឹងស្រាប់ហើយអំណាចនៅដៃរបស់មនុស្សម្នាក់តែគេចាត់ចែងអត់ទៅស្ដាប់លឿនហើយខ្ញុំមិនសូវជាអីម៉ានទេបើគាត់ណាអត់អីស្ដាប់អញ្ចឹងអត់សុខធ្លាប់តែដឹងរឿងវាជុំវិញប្រទេសព័ត៌មានប៉ុស្នឹងដល់អត់អញ្ចឹងបាក់ដែរអាព័ត៌មានអាប៉ុសអាស៊ីសេរីហ្នឹងធ្លាប់តែ មានអីយ៉ាងយ៉ៃនោះពីផ្សាយនោះដល់ព័ត៌មានរាល់ថ្ងៃនេះវានឹងត្រូវស្ដាប់មួយណាដែរថារឿងពុតដែលនិយាយមកផងសម្រាប់ខ្ញុំក្នុងការបិទបណ្ដាញព័ត៌មានដែលបណ្ដាញព័ត៌មានផ្សេងៗនេះខ្ញុំមានអារម្មណ៍ថាដូចជាវាមានផលប៉ះពាល់ខ្លាំងដែរដូចជាខ្ញុំនៅខេត្តដូច្នេះហើយនិយាយទៅឧទាហរណ៍ពីពុកខ្ញុំពីច្រើនគាត់ប្រឡំឡើងគាត់ស្ដាប់ព័ត៌មាន ពេលហៀបចុះពេកអញ្ចឹងគាត់ហៀបចុះសម្ញានអញ្ចឹងគាត់ស្ដាប់ព័ត៌មានតែដល់ពេលបាត់ព័ត៌មានទៅធ្វើឲ្យគាត់អត់អាចទទួលបានព័ត៌មានដែលនិយាយពីស្ថានភាពសង្គមយោបាយការអភិវឌ្ឍន៍ទៅតាមមានបណ្ដាញសង្គមព័ត៌មានសូសលមីឌាប៉ុន្តែចាស់ចាស់នៅតាមខេត្តអញ្ចឹងទៅពេលខ្លះក៏គាត់អត់ចូលចិត្តប្រហែលអញ្ចឹងក៏នៅតែព័ត៌មានហ្នឹងវាអត់ទូលំទូលាយទៅដល់ពួកគាត់ដែរហើយយើងក៏អត់ មានភាពប្រកបវិជ្ជាថាតើព័ត៌មានដែលយើងនៅលើសូសលមីឌាទាំងអស់ហ្នឹងវាពិតមានភាពពិតប៉ុណ្ណាណាចា៎ហ្នឹងវាជារឿងធម្មតាហ្នឹងលើខ្ញុំមិនបើអញ្ចឹងដែរលែងដឹងស្អីស្អីដែរអញ្ចឹងគេ
bật sụ hỏi chọn bán thì về tha ba sân ban ba với nhỏ đấy bạn kia sẽ đáp ngon cái này vinh bạn ba với nhỏ mà ta nhóm mình là ngon cái này ở trong này bán nên là kia sẽ đáp nó phải để miên ca chạp mẹ đất non bỏ cái nạp phạm và trắng thì phụ bây dương gì cái nạp phạm và trắng mình thầm đây cái nạp phạm sân cổ chiếc phân tay miên cái nạp phạm sân chiếc có trâu ban chạp rừng môi có khót trâu cho bẹp con tôi chỉ mùi nâng tà là ca phong đây hành chứ như mơ khơi nha thà nập hiếm nâng vị thơ ôi chứ miên ca bà róm sầm đáp nhóm miên ca bà róm hay bê khá lạc rõ ở sau hiên chô chỉ mùi nâng sạc ca mập hiếm mùi chỉ mùi nâng đây của kết thà vi ai nâng bà chôn sầm đáp khôn anh khi kết mùi bình tiết tham bà sân bây khá nông niên chỉ dụ bà chôn dương ở chô ruông thà ta thà nập hiếm nâng đọc bê lúc ngay khao ta tiết viên nâng ca lang đồ đô cầm rắt nạp dương chi bà tê phải chia thập bà tái vi cô tại miên ca rì côn đồng bây sạc thập bà nà ta đô rất thay vì bà lắng viết cứ chỉ rương mùi là cổ bà tê phải chia thập tay cho ốc kết thử. Ốc tư dù là dân nà đá bố vì phùa hương dù bà dùm ốc đăng thà vừa chơi chạc đó cầm rạch ná lắm bọn. Bọn ta cũng không ái đây dùm dù là khuyên thà bà sơ khi nó khuyên chong chắp khi chập bà sơ khi nó khuyên chong phần lệnh kì phần lệnh vừa tù lạc ca hay nó vừa chưa sắt khi mình chia bị lừa máu ấy bỏ đi mui dân phơi mình dụ bay đôi khía khi mình trơi nằng chập đôi chân đẹp tô có bật chia đôi chân ấy giống ở trời rồi ấy quát co slop miền ca sẽ xong chỉ mui thằng nó xem như thế này thì dân hôm đã ca phơi mình dụ bay bờ dân phơi ca đại đại ca biết có việc là thì bờ miền là ca phơi mình dụ bay miền trời là thích đây đại lo đồng bào chưa bồi rót cọt trong bàn vậy đời mà phiền thế này cọt mình trong bàn lùm yên mà chạy hiên mà chạy hiên chẳng tại chẳng từng kia chúng cũng ngon mà giang này cho một chọc qua tới bàn nhà na cho chia đầm năng để bỏ cho nó thôi một kia đáp bộ đàm tuân hai ca là một vụ barang RIF mùi máu mà đồng Pepper, nong mong from bay sam subniti, mong from boon sam subniti, mong dop sam subniti, nung mong dop mui sam subniti. Tyrosil, nung mong pee sam subniti, mong bay sam subniti, mong boon sam subniti, nung mong pram sam subniti. Sadabuchu barang RIV, people look technical nai revolument. លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ ដំណាងរាជគណៈបក្សសង្គ្រោះជាតិនិងមិនចូលរួមកិច្ចប្រជុំវិសាមញ្ញរបស់រដ្ឋសភាជាតិទេនៅថ្ងៃច័ន្ទនេះជាកិច្ចប្រជុំដែលមានរបៀបវិន័យសំខាន់គឺវិភាក្សាសម្រេចលើករណីលោកកឹមសុខាដែលត្រូវបានតុលាការចាប់ប្រកាន់និងឃុំខ្លួនពីបទក្បត់ជាតិជំនួយឲ្យការចូលរួមប្រជុំសភាដំណាងរាជនិងសមាជិកប្រសិទ្ធិរបស់គណៈបក្សប្រឆាំងនិងទៅមន្ទីរអប់រំការប្រែប្រែងផ្លុំក្នុងខេត្តត្បូងឃ្មុំដល់ល្ងាចមិញនេះបានសម្រេចបញ្ ចំណែកឯស្នងការនគរបាលខេត្តត្បូងឃ្មុំនៅល្ងាចមិញជួនសមាជិកចម្រុះបន្ថែមទៀតនិងមានការដាក់កម្លាំងទៅហ៊ានសារុបចិត្ត300នាក់ដើម្បីការពារសុខភាពនៅមណ្ឌលម៉ូ3ឬពន្ធនាគារត្រពាំងភ្លុងដែលជាមណ្ឌលឃុំខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិ គណៈកម្មាធិការអចិន្ត្រៃយ៍គណៈបក្សសង្គ្រោះជាតិនៅជុំវិញនេះតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនបានបន្តថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធចូលទៅចាប់ពីក្នុងលោកកឹមសុខាដោយចាត់ទុកថាជាការរំលោភអភ័យឯកសិទ្ធិសាធារណៈសេចក្តីថ្លែងការណ៍របស់បន្តថាលោកកឹមសុខានៅតែជាប្រធានគណៈបក្សសង្គ្រោះជាតិបើទោះបីជាត្រូវឃុំខ្លួនយ៉ាងណាក៏ដោយ លទ្ធផលនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនៅក្នុងឆ្នាំសិក្សាពី2017នេះគឺមានបេក្ខជនចំនួន 61,384 រយហកសិបប្រាំបីនាក់បានប្រឡងជាប់ស្មើនឹង 63% ក្នុងសញ្ញា89%ដោយនៅក្នុងនោះសិស្សជាប់និទ្ទេសអេមានការកើនឡើងរហូតដល់4,200នាក់ចំណែកនៅថ្ងៃទី11កញ្ញានេះក្រសួងអប់រំយុវជននិងកីឡានឹងបន្តប្រកាសលទ្ធផលនៅតាមបណ្ដាខេត្តនានាការប្រកាសលទ្ធផលនេះនឹងធ្វើឡើងនៅតាមមណ្ឌលប្រឡងនីមួយៗនិងនៅ
លោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8 ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 នាទីលោកអ្នកនាងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្ញុំសូមអរគុណវិសាលដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំសោកពិសេសនៅសហការីនៃវិទ្យុបារាំងអន្តរជាតិ RFE សូមអរគុណសូមគោរពលា